សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបើក AssistiveTouch នៅក្នុងប្រព័ន្ធ iPhone បាទគឺ iOS អញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់អត់ដឹងថាបើកវាយ៉ាងម៉េចអញ្ចឹងគាត់ចូលទៅ download នៅក្នុង App Store មកអញ្ចឹងកម្មវិធី AssistiveTouch គឺវាមាននៅក្នុងsetting របស់វាហើយគ្រាន់តែយើងមិនបានទាញចេញមកខាងក្រៅយកមកប្រើប្រាស់តែប៉ុណ្ណោះអញ្ចឹងឥឡូវយើងចូលទៅ setting ទាំងអស់គ្នាដើម្បីចូលទៅបើក AssistiveTouch ដើម្បីយកមកប្រើប្រាស់បាទអូខេឥឡូវយើងចូលនៅក្នុង setting បន្ទាប់មកយើងអូសចុះមកខាងក្រោមបាទដែលយើងរកពាក្យមួយដែលមានឈ្មោះថា accessibility ដែលមានរូបមនុស្សមួយនេះបងប្អូនឃើញខ្ញុំចុចពីលើវាហ្នឹងឃើញស្នាមរៀងកម្ៅហ្នឹងអញ្ចឹងយើងចុចពីលើវាមកបាទបន្ទាប់ពីចូលមកដល់កន្លែងហ្នឹងហើយបងប្អូនទាំងអស់គ្នាអូសចុះមកខាងក្រោមបន្តិចមកបងប្អូនទាំងអស់គ្នារកពាក្យមួយដែលមានឈ្មោះថា touch បាទនេះ touch ដែលមានរូបម្រាមដៃមួយនៅនេះបងប្អូនទាំងអស់គ្នានេះអញ្ចឹងយើងចុចពីលើវាទៀតមកបន្ទាប់មកបងប្អូនឃើញពាក្យមួយដែលមានឈ្មោះថា AssistiveTouch បងប្អូនទាំងអស់គ្នាបាទនេះនៅខាងលើគេបងបាទឃើញទេបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចបើកវាមកបាទបងប្អូននឹងឃើញហើយនេះ AssistiveTouch លោតចេញមកហើយអញ្ចឹងឥឡូវខ្ញុំចេញនៅខាងក្រៅសារថ្មីដើម្បីងាយស្រួលឲ្យបងប្អូនមើលពីព្រោះមិញខ្ញុំអត់បានបង្ហាញជាមួយ AssistiveTouch អូខេឥឡូវយើងចូលទៅក្នុង setting បន្ទាប់មកយើងអូសចុះមកខាងក្រោមបាទយើងយកនៅកន្លែងនេះរូបមនុស្សនេះយើងចុចពីលើវាបន្ទាប់មកយើងអូសចុះមកខាងក្រោមរកពាក្យថា touch នៅកន្លែងរូបម្រាមដៃហើយយើងចូលទៅកន្លែងលើគេបអស់នេះណានៅខាងលើគេបអស់យើងចុចពីលើវាបន្ទាប់មកយើងចុចកន្លែងនេះមកដើម្បីបើកឥឡូវយើងបើកហើយខ្ញុំបិទវិញមកដើម្បីបិទវាឃើញអត់ឃើញ AssistiveTouch អញ្ចឹងយើងបើកវិញឃើញលោតមកអត់បងប្អូនទាំងអស់គ្នាបាទហើយការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាបានទស្សនាវីដេអូរបស់ខ្ញុំមួយនេះហើយក៏កំពុងតែស្វែងរកវីដេអូមួយនេះដែរអញ្ចឹងសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទអូខេអរគុណច្រើនផងដែរសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះI never made it but I know